Words to describe food ពាក្យដើម្បីរៀបរាប់ពីអាហារជាភាសាអង់គ្លេស វីដេអូទី1 salty salty ដែលមានរសជាតិប្រៃ sweet sweet ដែលមានរសជាតិផ្អែម sour sour ដែលមានរសជាតិជូរ bitter bitter ដែលមានរសជាតិល្វីង bland bland ដែលមានរសជាតិសាប spicy spicy ដែលហឹរ delicious delicious ដែលមានរសជាតិឆ្ងាញ់ tasty tasty ដែលមានរសជាតិឆ្ងាញ់ឬមានឱជារស